ថ្ងៃសុខពិសិដ្ឋព្រះយេស៊ូវសោយទីវង្គត ថ្ងៃនេះគ្រីស្ទបរិស័ទទូទាំងសកលលោកនាំគ្នាលើកដំកើងព្រះយេស៊ូវដែលរងទុក្ខលំបាកនិងសោយទីវង្គតព្រះសាគមហុចឱកាសឲ្យគ្រីស្ទបរិស័ទនឹកសេចក្តីគិតអំពីអាថ៌កំបាំងនៃព្រះបុត្រារបស់ព្រះជាម្ចាស់ដែលសង្គ្រោះមនុស្សលោកព្រះយេស៊ូវទទួលផលកម្មនៃអំពើបាបរបស់មនុស្សព្រះអង្គសពព្រះរតីចោះចាញ់អំពើខុសខើរបស់មនុស្សរហូតដល់សោយទីវង្គតដូចជនអូក្រិតដោយព្រះគ្រីស្ទមានធម៌មេត្តាករុណាដោះលើលោកមិនតបតនឹងអ្នកធ្វើបាបព្រះអង្គព្រះអង្គបំបត្តិការស្អប់និងលុបបំបត្តិបាបរបស់មនុស្សលោកផងដែរថ្ងៃសុខនេះពុំមែនជាថ្ងៃកាន់ទុក្ខនោះទេផ្ទុយទៅវិញគ្រីស្ទបរិស័ទនឹកសេចក្តីគិតអំពីធម៌មេត្តាករុណារបស់ព្រះជាម្ចាស់ដែលរំដោះបាបមនុស្សលោកឲ្យរួចពីបាបម្យ៉ាងទៀតនៅថ្ងៃនេះព្រះបុត្រាមានជ័យជំនះលើសេចក្តីស្លាប់និងសម្ដែងសេរីរុងរឿងនៃព្រះបិតាគឺធម៌មេត្តាករុណាដ៏លើសលប់របស់ព្រះអង្គឲ្យមនុស្សលោកបានស្គាល់ជាមួយព្រះអង្គតាព្រះជាម្ចាស់ជានរណាព្រះយេស៊ូវបានចូលទីវង្គតរួចហើយឥឡូវនេះព្រះអង្គមានព្រះជន្មដ៏ពេញលេញទ្រង់ប្រទានព្រះវិញ្ញាណឲ្យអ្នកជឿសង្ឃឹមលើព្រះអង្គនៅថ្ងៃនេះគ្មានអភិបូជានោះទេក្រោយពីបានស្ដាប់អត្ថបទព្រះគម្ពីរ3សំខាន់ៗគ្រីស្ទបរិស័ទអង្វរព្រះជាម្ចាស់ដើម្បីជាប្រយោជន៍ដល់មនុស្សគ្រប់ជាតិសាសន៍រួចថ្វាយបង្គំឈើឆ្កាងនិងទទួលព្រះកាយព្រះគ្រីស្ទដែលមានទុកតាំងពីម្សិលមិញ5សតវត្សមុនព្រះយេស៊ូវព្យាករីអេសាយរៀបរាប់អំពីអ្នកបម្រើរបស់ព្រះជាម្ចាស់ដែលរងទុកលំបាកជំនួសប្រជាជនយើងជាគ្រីស្ទបរិស័ទជឿថាព្រះយេស៊ូវពិតជាអ្នកបម្រើរបស់ព្រះជាម្ចាស់មែនព្រះអង្គសោយទុកលំបាកដើម្បីជាប្រយោជន៍ដល់មនុស្សលោកលោកយូហានរៀបរាប់អំពីព្រះយេស៊ូវសោយទុក្ខលំបាកនិងសោយទីវង្គតប្រៀបដូចជាស្ដេចមួយអង្គដែលយាងឡើងសោយរាជតែជនជាតិអ៊ីស្រាអែលបដិសេធមិនព្រមទទួលស្គាល់ព្រះយេស៊ូវក្នុងឋានៈជាព្រះគ្រីស្ទនោះទេពេលព្រះយេស៊ូវសោយទីវង្គតព្រះអង្គទទួលសេរីរុងរឿងហួសប្រមាណនិងសម្ដែងសេរីរុងរឿងនៃព្រះបិតាគឺសម្ដែងធម្មតាករណារបស់ព្រះអង្គនៅពេលព្រះយេស៊ូវសោយទីវង្គតព្រះអង្គប្រទានព្រះវិញ្ញាណឲ្យមនុស្សលោកទីហេម្នាក់បានយកលំពេងមកចាក់ត្រង់ឆ្អឹងជំនីព្រះអង្គស្រាប់តែមានទឹកនិងលោហិតហូរចេញមកមួយរំពេចតាំងពីដើមរឿងមកគ្រីស្ទបរិស័ទយល់ឃើញថាមុខរបួសនេះជាប្រភពនៃអំណោយទានគ្រប់បែបយ៉ាងដែលហូរចេញពីធម្មតាករណារបស់ព្រះយេស៊ូវពីចំនួនដើមជនជាតិរ៉ូម៉ាំងយកអ្នកទោសអ៊ូក្រិតដែលបោះដេកគោជាប់នឹងលើឈើឆ្កាងសម្រាប់ចោលយ៉ាងសែនអាម៉ាស់ព្រះយេស៊ូវបែរជាប្រើឈើឆ្កាងដ៏គួរឲ្យអាម៉ាស់នេះជានិមិត្តរូបនៃការសង្គ្រោះវិញយើងជាគ្រីស្ទបរិស័ទជឿថាព្រះអង្គអាចប្រែទុក្ខលំបាកវេទនាបរាជ័យនិងមរណភាពរបស់មនុស្សឲ្យទៅជាសុភមង្គលជាសេរីជោគជ័យនឹងទៅជាជីវិតដែលគ្មានទីបំផុតនេះជាជោគជ័យរបស់ព្រះយេស៊ូវគ្រីស្ទដោយអង្គព្រះគ្រីទ្រង់ព្រះទំរេកាប្រែលោកាទ្រង់ជាដើមជុំសត្វពើងនេះក៏ក្លាយទៅជាអំណោយព្រះអង្គ